ជារីបសុអនអ្នកទាំងអស់គ្នាសុខសบายទេឥឡូវវិលត្រឡប់មកជួបខ្ញុំម្ដងទៀតហើយនៅពេលនេះគេជាពេល taking a break នៅឱកាសនេះខ្ញុំនឹងហើយឆ្លៀតឱកាសដើម្បីជម្រាបដំណឹងទៅដល់បងប្អូនយើងទាំងអស់គ្នាអំពីនៅ USKKC channel របស់ខ្ញុំដែលមានន័យថា US ខ្មែរនៅឡៃស៊ាហើយ បាទអឺខ្ញុំកំពុងធ្វើឲ្យភាគច្រើន content ខ្ញុំគឺជា content ជុំវិញនៅជីវិតរបស់ខ្ញុំនិងដូចជាកិច្ចការងារប្រចាំថ្ងៃហើយនឹងក្រុមគ្រួសារហើយនឹងការដាំកសានព្រមទាំងការធ្វើដំណាំដាំដុះព្រមតមួយផ្នែកទៀតគឺថាធ្វើនៅសតប្រុស គឺថាជួយទៅចែកចំរែកនៅលអ្វីដែលយើងមានតាមពិតទៅខ្ញុំធ្វើខ្លួនខ្ញុំទេគឺថាបងប្អូនទាំងអស់ក៏ឃើញខ្ញុំធ្វើក៏មានសទ្ធាច្រេះឆ្លាចង់ចូលរួមដែរហើយក៏ដូចជាផ្ញើលុយផ្ញើកាក់អីមកចឹងគឺខ្ញុំជួយផ្ញើទៅដល់ពួកគាត់ប៉ុន្តែនៅក្នុងគលាក្រៀននេះដោយសារប្រាក់មានចំនួនច្រើន លហើយយើងយល់នៅក្នុងសហរដ្ឋអាមេរិកយើងត្រូវមានច្បាប់ព្រោះអីអានេះដូចជាប្រក្រចំណូលឬមួយក៏យើងអាចនឹងថារដ្ឋថាពិបាកគឺថាយ៉ាងណាដែរក្រែងរដ្ឋាប្រហ្នេះជាប្រាក់ខ្មៅអីយើងវិវធុំហើយត្រូវប្រហែលជាទឹកក្រ ாய் នឹងឯងនឹងទៅសុំច្បាប់ដើម្បីដាក់ non profit organization ហ្នឹងណាឲ្យមានច្បាប់ត្រឹមត្រូវ ទៅប្អួយទទួលលុយមកពីនេះពីនោះយើងមានផុសតាងដែលបង្ហាញដល់ទីកាវីមែនរដ្ឋអាភិបាលអាកៀងហើយនេះជាបញ្ហាមួយដ៏ធ្ងន់ដែរចំពោះនៅក្នុងសហរដ្ឋអាមេរិកយើងមិនអាចចេះតែធ្វើឲ្យមានសິດនយោបាយស្ដីប៉ុន្តែយើងត្រូវຮູ້នៅក្រមច្បាប់របស់សហរដ្ឋអាមេរិកហើយកិច្ចការខាងធ្វើសវស្ពណ៌នេះគឺទទួល អំណាងការឧបត្ថម្ភថាវិការពីសពរបស់ជុនគឺមានការរវល់ច្រើនហ្នឹងហើយតំម្នាក់ដំណងព្រោះខ្ញុំត្រូវធ្វើគិច្ចការនេះឲ្យច្បាស់លាស់ទទួលនៅថាវិការពីគាត់បញ្ជូនទៅស្រុកខ្មែរហើយតើយកទៅជួយខាងអវ័យត្រូវតែមានឈ្មោះអ្នកនោះទោះបីថាយើងមិនចេញចောင်းចេញរូបថតចេញឈ្មោះអីក៏ដោយ ក៏យើងត្រូវដាក់ឈ្មោះคล้ายๆដើម្បីបញ្ជាក់បានថាហ្នឹងហើយយើងយើងបានចូលទីហေါ်ថាឈ្មោះជួនភក្តីអញ្ចឹងយើងមិនដងចង់ដាក់ទៅជួនភក្តីយើងដាក់ថាអឺឈ្មោះໄວ້ថាកឹមអញ្ចឹងឈ្មោះសណាក់កឹមជាអញ្ចឹងទៅក្នុងកាលណា តវ äh, ីការកឹមជា100បានជួយឧបត្ថម្ភទៅដល់អ្នកក្រីក្រឬជាជារីក្មេងកំប្រីកំប្រានៅឯសៀមរាបនៅឯស្អាងឬនៅនៅតាកែវនៅអ្វីៗណាផ្សេងៗអញ្ចឹងទៅយើងនឹងនឹងថាថាតវីការដែលផ្ញើមកឲ្យខ្ញុំខ្ញុំបានផ្ញើទៅអ្នកដែលធ្វើគិច្ចការនៅស្រុកខ្មែរគាត់បានទទួលហើយហើយគាត់បានយកអំណោយនោះ តែជូនផ្តល់ដៃទៅដល់អ្នកនោះហើយបើយើងអត់មានមជីយើងអត់មានចំនួនត្រឹមត្រូវទេអានឹងវាគ្រាន់ជាលក្ខណៈមិនច្បាស់លាស់ហើយក៏យើងប៉ុនគឺអវ័យគឺប៉ុនគឺសេចក្តីល្អគឺសេចក្តីត្រឹមត្រូវនឹងហើយព្រោះចិត្តរបស់យើងអ្នកទាំងអស់គ្នាក៏បានដឹងហើយថាវាត្រេកអរបានដោយលំបាក់ភាពច្រើនគឺគឺះចិត្តច្រើនព្រោះអីយើងជាអ្នក មាននៅអ្វីមាននៅโมหៈលុភៈទោសៈជាអ្នកមាននៅការគ្មានបញ្ញាជាអ្នកមាននៅការស្រឡាញ់ការស្អប់ជាអ្នកមាននៅសេចក្តីក្រោធគ្រប់គ្នាមិនថាខ្ញុំថាគេខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតអញ្ចឹងបានកិច្ចការនេះខ្ញុំចង់យកទៅធ្វើឲ្យដូចជាបងប្អូនទាំងអស់គ្នាបានធ្វើនៅផ្ទាល់ដៃអញ្ចឹងនោះឲ្យបានច្បាស់ អឺលាស់ជាទីបំផុតចម្ពោះរឿងទាំងអស់នេះបើបងប្អូនដែលមិនចង់ឬយើងមិនហ្នឹងថាចង់បានឈ្មោះទេប៉ុន្តែកិច្ចការនេះជាកិច្ចការឲ្យវាបូក4នឹង4ឲ្យវាចេញលេខ8នឹងឲ្យវាច្បាស់លាស់អញ្ចឹងណាបើយើងបូក4 4ទៅយើងឃើញថា4 4ប្រហែលក៏ប្រហែលទៅអានឹងវាអត់ត្រឹមត្រូវទេហើយ សក្តិជំនឿរបស់យើងការជ្រះថ្លារបស់យើងនិងសក្តិល្អរបស់យើងការត្រីអវិញមានកំណត់វាមិនមែនគុយថាសោចលបោតមានតែរូបថតតែវាសោចឯញមលបោតហ្នឹងអញ្ចឹងបានយើងខំបំពេញនៅសក្តិល្អឲ្យបានច្រើននៅការលះបងឲ្យបានច្រើនមិនមានន័យថាយើងមាន1000យើងនេះ1000ទេយើងត្រូវតាមទុនធានយើងទើបបីតែ5ដុល្លារក៏នៅក្នុង ការនេះបងដូចគ្នាហើយប៉ុនទាំងអស់មិនແມ່ນរសាលួយតូចលួយធំទេណាគឺប៉ុនទាំងអស់គឺនៅក្នុងចិត្តយើងយើងរីករាយនឹងក្នុងការធ្វើហើយនឹងទទួលបានលទ្ធផលថាយ៉ាងច្បាស់លាស់ធ្វើប៉ុនប្រកាសជាបានទៅដល់ដៃអ្នកនំហើយយើងតែងតែត្រេកអររឿយៗគាត់បានអ வை វៃទួលទានបរិភពគោកចឹកចំពោះជីវិតរបស់គាត់ដោយចាស់ជរាអញ្ចឹងបើយើង គាត់ថាចង់ធ្វើផ្ទះឲ្យគាត់នឹងឯងដែលយើងនិយាយទៅខ្ញុំមិនមែនជាណាគ្រាន់ថាខ្ញុំជាមានគណិតតែខ្ញុំធ្វើឲ្យបងប្អូនអស់នេះថាខ្ញុំចង់ធ្វើដាច់ខ្ញុំចង់ធ្វើដាច់យើងក៏រួមថាក់វិការទាំងអស់នោះទៅគឺយកទៅធ្វើឲ្យគាត់គឺយើងសិតជាជាអ្នកចង់បាននៅប៉ុនដូចគ្នាទាំងអស់គ្នាអញ្ចឹងណាជួយដល់គាត់ឬក៏ជួយឧបត្ថម្ភដល់គាត់ក្នុង អើដែលយើងអាចធ្វើបានឬក៏អ្នកដែលចង់ឧបត្ថម្ភប្រចាំខែក៏ប្រចាំទៅមិនចង់ក៏ឧបត្ថម្ភម្ដងម្ដងទៅជាពិសេសយើងតាមដានទស្សនានៅខ្សែវីដេអូ Channel ទាំង4តាប់ប្រទ ुत ប្រវត្តិហើយជាដើមនៅ Channel ខ្ញុំ UKK ហ្នឹងអើគឺយើងបានធ្វើកិច្ចការប្រទទៅដោយគ្នាស្ដៀងស្ដៀងគ្នាអញ្ចឹងខ្ញុំក៏យកព័ត៌មានមកពីស្រុកខ្មែរដែរ ហើយដែលខ្ញុំធ្វើការជាមួយព្រោះគាត់មានសេចក្តីល្អហើយបើអត់សេចក្តីល្អມັນនឹងធ្វើការមួយយ៉ាងម៉េចគឺមានតែចប់ត្រឹមហ្នឹងណាតែខ្ញុំមិនដឹងថាត្រូវទីបញ្ចប់នៅត្រឹមណាទេប៉ុន្តែឥឡូវបានប្រព្រឹត្តទៅរលូនល្អអញ្ចឹងក៏សូមជម្រាបដំណឹងទៅដល់បងប្អូនសព្រោះជន មានប្រមាណប្រណះហើយយើងធ្វើទៀនយើងធ្វើនៅប៉ុនយើងត្រូវដឹងថាប៉ុននោះជាវ័យតិយវត្ថុយើងដែលយើងអ្នកបងឲ្យតើវាបានជាប្រយោជន៍ដល់អ្នកណាខ្លះហ្នឹងហើយបើយើងអត់ដឹងថាដឹងទៅឯណាដឹងជាប្រយោជន៍អីចិត្តយើងហ្នឹងក៏វាជាថានឹងធម្មតាធម្មតាចឹងទៅយើងនឹងត្រេកអអអីបើអ្នកបងតើឲ្យគឺថាអ្នកបងតើឲ្យហើយក៏មិនដឹងថាវាទៅទីណាមកទីណាមិនដឹងជាប្រយោជន៍អី ਨੇ ព្រមបានយកយកលុយ100ដុល្លារយកទៅបោះចោលទៅតាមណាក៏ទៅទៅណាហ្នឹងហើយបើថាយើងចូលប៉ុននៅតាមវត្តវ៉ាអីជារឿងផ្សេងព្រោះអីមិនអាចប្រកាសចំនួនបានទេព្រោះវាច្រើនអ្នកយើងដឹងច្បាស់ថាទៅទីវត្តអារាមនោះប៉ុន្តែនៅកន្លែងនេះយើងគ្រាន់តែដឹងថាមកខ្ញុំទៅរាវុតពុទ្ធពុទុយជ័យក៏មិនដឹងថាទៅឯណាទៀតហ្នឹងហើយហើយបើយើងដឹងថាយើងយកទៅចូលប៉ុនឬក៏ ជួនអ្នកក្រៃក្រោលដឹងថាចំនួនថវកាណាស់នៅទីនេះទាំងទីនោះយើងនឹងអាចដឹងហើយក៏យើងតែងតែត្រេកអររីរឿយអញ្ចឹងក៏មានប្រមាណប៉ុណ្ណេះឯងសូមជំរាបលីអស់ពេងហើយក៏សូមត្រេកអរនៅវៃៗដែលពួកយើងបានធ្វើដូចជារពុទ្ធទៅទៅស្អាងហើយនឹងភូមិឬស័យជ្រោយជាដើមដែរ បានចែកដំណ leg នៃវត្ថុខ្លះព្រមទាំងទិញនំបចុកឲ្យចាស់ចាស់កត់ផ្សាយហើយវីដេអូនោះក៏បានចេញរួចហើយអញ្ចឹងបងប្អូនបើមានអារម្មណ៍ថាចូលចិត្តជួយគាំទ្រក៏សូមសូមជួយចុច subscribe ម្នាក់មួយម្នាក់មួយមកហើយនឹងកុំភ្លេចចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីទៀតអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនដែលជួបគ្នានៅ ថ្ងៃក្រោយនៅវីដេអូជាបន្តបន្តទៀតចឹងសូមជម្រាបលីអស់ម៉ោងចូលធ្វើការវិញហើយ